កូនអើយជាតិនេះពុកបើជាមនុស្សទេកូនអើយ ពុកយ៉ាងម៉េចហើយពុកកុំកើតអីណាពុក កូនអើយតាំងពីម៉ែឯងស្លាប់ទៅជិត80ឆ្នាំហើយពុកមិនដែលស្គាល់រសជាតិអីទេកូនអើយ មិនតាន់ស្គាល់ជាតិអីពុកប្រៃផ្អែមសាបហិលជូលវិញជូរចត់ពុកស្គាល់អស់ហើយហ្នឹង បើអាកូននេះវ៉ៃកូនឯងមិនយល់ចិត្តពុកតែម្ដង ហើយពុកចង់និយាយពីអីខ្ញុំមិនយល់ទេអ្នក ពុកចង់សុំកូនឯងរឿងមួយណាកូន រឿងអីទៅពុកប្រាប់កូនមក តែកូនត្រូវតែសន្យាជាមួយនឹងពុកថាធ្វើឲ្យបានណា កូនសន្យាថាកូនប្រុសម្នាក់នេះមិនធ្វើឲ្យពុកអស់សង្ឃឹមឡើយ មុននឹងពុកស្លាប់ទៅពុកចង់សុំរបស់សំខាន់មួយដែលมันអាចបំភ្លេចបានក្នុងជីវិតពុកនេះណា ហើយនៅបោកបាច់ខ្លាំងម្ល៉េះពុកពុកឆាប់ប្រាប់មករឿងមួយពុកចាំបានក្តាមជួហ៎ ក្តាមជូរអស់ហើយមិនឲ្យចង់ងាប់ហ៎ ចង់បានលេលាបក្លិកមកឲ្យស្អុយហ៎ ទេមិនមែនអញ្ចឹងទេ អញ្ចឹងចង់ជៀនហោះ ឯងក្បាលអឺនេះណែមិនមែនទេ អឺហើយចាំបានស្អីចឹងនេះក៏មិននោះក៏មិន ពុកប្រាប់ឲ្យត្រង់ទៅចុះពុកចាំបានប្រពន្ធក្មេងមួយណាកូន ពុទ្ធោពុកនេះពុកចាស់ហើយចង់បានប្រពន្ធក្មេងទៀតពុកស៊ូរួចដែរ សង្ឃឹមថាកូននឹងបំពេញបំណងពុកមួយនេះទៅចុះ អើយពុកអើយពុកចាស់ហើយមានក្មេងណាគេមកយកពុកឯងនោះហើយចាស់ចាស់ដូចគ្នាពុកឯងយកទេ ហើយយកចាស់ដូចគ្នាមកអង្គុយមកមុខគ្នាឯងពុកចង់បានក្មេងសាច់សខ្ចីញញដោយអលុស្វាយចន្ទីណាកូន ហើយពុកឲ្យខ្ញុំទៅរកឯណា បើបានក្មេងមកពុកស្លាប់បិទភ្នែកចិត្តហើយ បាទពុកចាំកូនទៅនឹងប្រពន្ធឲ្យ អឺល្អណាស់កូនពុក តើលឺនឹងប្រពន្ធឲ្យឡើងឲ្យក្រោះខ្លួនឯង អើពុកឮថាកូនឯងរកពូនក្មេងឲ្យពុកពុកស្បាយចិត្តមានកម្លាំងភឹសហ្មង អើយតាមកន្លែងប្តីមកដូចជាស្ងាត់ឯកោនៅម្នាក់ឯងដូចយ៉ាងមិនបានដឹងទេហើយកំឡោះពោះម៉ាយក៏មិនឃើញមួយថ្ងៃឯងតឲ្យសោះ អឺចែខ្ញុំលឺគេថាចែឯងនៅមេម៉ាយហ៎ ចាស់មេម៉ាយទៅកន្លែងប្តីហើយក្តៅក្តៅ ហើយចុះចែឯងមានចង់ឲ្យប្តីទៀតអត់ ហើយបើនិយាយរឿងប្តីវិញដូចមិនចង់យកទេតែបើមិនយកដូចវាមិនកើត ចឹងត្រូវម៉ាច់ចែពុកខ្ញុំកំពុងតែចង់បានប្រពន្ធផង ហើយពុកឯងយកប្រហែលហើយរាងកាយមកមុនអត់ អូបើបានពុកខ្ញុំធ្វើប្តីដឹងតែឯងហ្មងគ្រាន់តែយន្តហោះគាត់ឡានទំនើបដីស្រែចម្ការមិនតែមាន យីដល់តែមានច្រើនចឹងពេកចាមចង់បានទេបងអូនខ្លាចតែធ្វើបាបចិត្តចាទៀតណា ខ្ញុំមានធានាចែមនុស្សគាត់ល្អណាស់អ្នកភូមិគាត់ទាំងអស់មិនត្រូវមានណា ហឺមិនចឹង ដោយសាររាល់ថ្ងៃហ្នឹងគាត់មានច្រើនពេក មានចឹងទៀតណោះអឺចឹងមិនអីទេអត់គាត់ស្មោះ បាទចែខ្ញុំធានាជូនមួយឆ្នាំពេញ ឥឡូវចាយតាមអកនឯងចាស់ចាយយល់ព្រម OK ឥឡូវខ្ញុំសូមតែលេខទូរស័ព្ទអត្តញ្ញាណប័ណ្ណនិងសំបុត្រកំណត់បានហើយខ្ញុំទៅសិនហើយចែ ចាចា ហឹមមិនដឹងថាកូនវាទៅដល់ណាដល់ណីហើយទេនេះហើយរំភើបដល់ហើយចិត្តបានប្រពន្ធអញ្ចឹងឡើងអបសុកហើយពេលនេះដឹងតែសបាយសបាយកប់ហ្មង ពុកអពុកខ្ញុំរៀបចំរួចរាល់អស់ហើយ មិនអីកូន បាទពុកខ្ញុំសូមបានទាំងលេខទូរស័ព្ទនិងអត្តសញ្ញាណប័ណ្ណទេដល់ពុក អា ល្អណាស់កូនល្អណាស់ នេះពុកលេខទូរស័ព្ទនិយាយតាក់ទងគ្នាសិនទៅពុក អើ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 ចឹងកូនឲ្យទៅដាំបាយដាំទឹកហូបហ្នឹងកូនណា បាទពុកចឹងខ្ញុំទៅសិនហើយពុក ទេតគេអត់ណោះហេកុំចេះឆៅកុំចេះឆៅតែបើចាំគេទៅមកវាយូរទេទៅបរោយមកអាឡូហើយហើយខ្ញុំធ្វើអីណា អាឡូចាខ្ញុំកំពុងអង្គុយលេង អត់មាននឹកបងតាទេហ្នឹង ចាអញនឹកយ៉ាងម៉េចបើមិនដែលស្គាល់គ្នាមិនឃើញមុខគ្នាផងហ្នឹង តែបងតានឹកអូនខ្លាំងណាស់នេះឥឡូវយើងដេកជាមួយគ្នាបានទេ ចាស់បាទបងតា មិនក៏អីអូនហើយយើងជួបគ្នានៅកន្លែងណាថាម៉េចនៅផ្លូវ8ជា3ជា4លូ5មែន ចាស់បងតាទៅទៀតជួបគ្នាហឹគឺយកបោកតានឹងមួយឲ្យណាលេងម្ដងចាស់ហើយមិនព្រមទៅវត្តទេនៅរកស្រីក្មេងទៀត ពេលអើពេលពេលនេះតិចមកពេល មិនពុកមិនមិនពុកមានរឿងអីមែន ជូនអញទៅជួបស្រីបន្តិចមក ពុកទៅអីអើយខ្ញុំមិនទៅទេទៅខ្លួនឯងទៅ ទៅជូនអញទៅតាមផ្លេតទេអញនឹកគេចង់ងាប់ហើយណា ទេខ្ញុំមិនទៅទេពុកឯងជួបគ្នាតែពីរនាក់ហើយខ្ញុំអង្គុយមើលពុកឯងអញ្ចឹងខ្ញុំមិនក្តៅខ្លួនងាប់ហើយ ហើយនេះនិយាយច្រើនមែនណាអញទៅជួបឯងក៏បានដែរមានអ្នករំខានអញផងមកឲ្យសមទៅមក តោចំទៅហ្នឹងហើយ អាកូននេះវើយគ្រាន់តែជូនឯងក៏វាជូនទៅដែរហើយ កុកហើលើមេឃលើមេឃមានកុកមានទៀងយន្តហោះហើចុះហើឡើងលាក់ដីក្តុបអង្គុយសុំកុករើបានកុកយកទៅឆាក្តៅទៅទៅទឹកសមុទ្រហូរដាច់ដាច់ងាកទៅអាចវិញហូរដំដំមើលពីចម្ងាយខ្ញុំស្មានថានំរើមកស៊ីអស់ទៅដឹងថាអាច អីចាស់នៅជួយចាំបងតាទៀតអូនអើយអើយអូនអូនអើយអើយអូនអូន អឺប្តីមកហ៎មកយូរម៉េះ អញអើយអញហៅប្តីទៀត មិញរួលទៅដកលុយហ្នឹងណាដកច្រើនពេកវាចង់ទៀងម៉ាស៊ីនហ្នឹងណា ប្តីយ៉ាងនេះមានដីច្រើនណាស់នេះ មិនទៅមានប៉ុន្មានទេមានតែមួយចាយមួយចាយហ្នឹងណា ហើយប្តីមាននឹងអូនអត់ចាស់ និយាយវិថានឹកអើយនឹកនឹកទៅគ្មានបានដេកបានពូនអីទេនឹកឃើញតែមុខអូនឯងហ្នឹង ហេបងតាឯងនឹងហៅអូនថាអីទេហៅពុនមក អូនឹកប្រពន្ធខ្លាំងណាស់ ហេអូននឹងប្តីដូចគ្នានៅខ្លាំងទៀតហើយពេលងូតទឹកណាតតែបើកទូរស័ព្ទមើលមុខប្តីទៅងូតទឹកកើត ដូចតែគ្នាហ្នឹងណា មិនស្អីប្តី មែនតើ តែអូនឯងអត់មានបោកប្តីណាឯងឃើញប្តីចាស់តិចបោកអូ អើយអូនទៅបោកបងធ្វើអីអូនស្រឡាញ់ប្តីពិតមែនណា អើយ ប្តីអាប្តី បាទណប់ចិត្ត ប្រពន្ធអស់លុយទិញលែលាបហើយនេះ អស់លុយហ่ะ ចាស់ប្តី ហើយត្រូវការប៉ុន្មានចោះ ប្រហែលជា20 30ម៉ឺនអីណា ត្រូវការតែ20ម៉ឺនទេតិចម៉េះទិញមិនគ្រប់ យកប៉ុណ្ណឹងហើយខ្លាចប្តីអត់មាន ប្តីមានតើណែអូនយកមកលៀនហ្មងទៅ មកលៀនច្រើនណាស់ប្តី មិនច្រើនទេកាក់លុយប្តីទេយកទៅយកទៅ ប្តីចិត្តល្អណាស់នេះ តែអញ្ចឹង ហើយចាស់នេះល្ងងមែនគ្រាន់ហៅដីតិចតួចសោះចូលណាចូល ហ៎ថាម៉េចវិញថាម៉េច អូថាប្តីគួរឲ្យខ្លាញ់ហ្នឹងណាប្តីយើងនិយាយគ្នាយូរដែរហើយអូនតែទឹកណាស់នេះផ្សេងចូលទៅទិញទឹកសិនមក ទិញទឹកហ៎ទៅហ៎នោះសោមតោនំតោហ្នឹងហើយ ទៅហើយណាទៅសិនណាប្តី ថាអូនទៅទៅថាបោកណាគេនឹក ចុះប្រពន្ធឯងក៏ទៅទុកយូរម៉េះវៃនេះឡើងចិត្ត3ម៉ោងហើយមិនតាន់ឃើញមកទៀតតិចត្បាត់ទៅឯយីចុះប្រពន្ធអញទៅយូរម៉េះអូនអើយថាមកបងមកចាំតិចគេបោកអញទៅហើយចាំយូរហើយនៅមិនតាន់មកទៀតអញថាគេបោកអញមែន។